បទសាសនាពីរដ្ឋគុណខ្មែរនៃសមាគមកីឡាបណ្ដាលក្រសួងជាតិជាមួយថៃទឹកទី1រាវនThank you.
ទី3រាស្លីI'm sorry.
មង្គលក្រហមសាលាសំណើចរោអ្នកគណៈកម្មការស្មៀងខេត្តប្រាសាទដោយផ្ទុះបាទគុណអ្នកគណៈ